ចាឡហើើយងងថាក្ងៃមកនេះកាន់បនាៅទខេត្តបាត់ដំបងជាមុនសិនបាទត្រឡប់ទៅបាត់ដំបងជំរាបជូនដល់កញ្ញារះសីតែម្ដងបាទចាទីតាំងលបែងស៊ីសងរបស់លោកចាទីតាំងលបែងស៊ីសងត្រូវបានលោកប៉ាងហៀងចាប៉ាងហៀងអធិការក្រុងបាត់ដំបងចាត់វិធានការដៅញឹកញាប់តែហាក់ដូចជាគ្មានប្រសិទ្ធភាពចាមិនដឹងយ៉ាងម៉េចទេវិធានការចេះតែចាក់វិធានការក្តៅប៉ុន្តែអត់មានប្រសិទ្ធភាពក្តៅអត់មានប្រសិទ្ធភាពមិនចឹងចាឯងលោកមានខ្សែធំជាងនឹងចឹងអីទៅអចាជំរាបជូនមើលអធិការនគរបាលក្រុងបាត់ដំបងមានវិធានការក្តៅទៅលើក្រុមអ្នកលេងលបែងនិងបាត់លបែងស៊ីសងនិងក៏ហៅអ្នកញៀនលបែងនិងអ្នកបើកទីតាំងលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទមកធ្វើការអប់រំនិងធ្វើកិច្ចសន្យាបញ្ឈប់ដែលបានអនុវត្តតាមបទបញ្ជានៃការណែនាំរបស់អេកដមអ៊ូចសុខុនស្នងការខេត្តក្នុងការបង្ការទប់ស្កាត់និងបង្ក្រាបលបែងស៊ីសងគ្រប់ប្រភេទទូទាំងខេត្តនៅថ្ងៃទី5ខែតុលាឆ្នាំ2017នៅអធិការដ្ឋាននគរបាលក្រុងបាត់ដំបងបានដឹកនាំកម្លាំងចុះកោះអញ្ជើញអ្នកញៀនលបែងស៊ីសងចាសកោះអញ្ជើញណាកោះអញ្ជើញបានចានិងអ្នកបើកលបែងស៊ីសងដើម្បីធ្វើកិច្ចសន្យាបញ្ឈប់ការលេងលបែងស៊ីសងទាំងឡាយម្ចាស់ទីតាំងបើកលបែងស៊ីសងទាំងនោះសរុបមានចំនួន15អ្នកស្រី11អ្នកស្មើនឹង15ទីតាំងក្នុងនោះមានលបែងអប៉ោង1អ្នកស្មើនឹង1ទីតាំងនិងលបែងកតុលលេខ9អ្នកស្មើនឹង9ទីតាំងនិងលបែងបៀ4អ្នកស្មើនឹង4ទីតាំងព្រមទាំងហ្គេមអ៊ីនធឺណិតម្នាក់ស្មើនឹង1ទីតាំងផងដែរបន្ទាប់ពីជំនាញបានធ្វើការណែនាំនិងកិច្ចសន្យារួចលោកវរៈស្នេហ៍តោប៉ាងហៀងអធិការក្រុងបាត់ដំបងបានឲ្យពួកគាត់វិលត្រឡប់ទៅផ្ទះវិញផងដែរតែយ៉ាងណាក្តីជំនាញរឿងលបែងស៊ីសងនេះពលរដ្ឋមួយចំនួនបានត្អូញត្អែនិងឆ្ងល់ថាកន្លងមកខាងអធិការដ្ឋាននគរបាលក្រុងបាត់ដំបងធ្លាប់បានធ្វើបែបនេះជាច្រើនដងមកហើយប៉ុន្តែហាក់ដូចគ្មានប្រសិទ្ធភាពសោះព្រោះពេលហៅទៅធ្វើការណែនាំនិងកិច្ចសន្យាបញ្ឈប់វាដូចជាហៅទៅធ្វើសិក្ខាសាលាបំពន់ចំណេះដឹងឬបំពេញបន្ថែមនៅមុខវិជ្ជាថ្មីអញ្ចឹងចុះបង្ក្រាបតែម្ដងតើវាយ៉ាងម៉េចចា៎ឬមួយជាលេសក្រាន់តែធ្វើឲ្យគេឯងនឹងថាជាការទប់ស្កាត់ដែរប៉ុន្តែបំភាន់ផ្នែកគេឯងតែប៉ុណ្ណោះបើកុហកគេមិនឈុំងុំកុហកខ្លួនឯងយ៉ាងនេះការលើកឡើងរបស់បងប្អូនតាក់ទងលបាយស៊ីសងញ៉ារៀងសីបើតាមការកញ្ញារៀងសីអានមិញថាឃើញអាញាធោគាត់ចុះមកក្រាបបាទចុះមកក្រាបដែរបាទហើយយើងក៏គ្រប់គ្រងការចុះមកក្រាបគាត់នៅគេថាសកម្មភាពរបស់គាត់ក្នុងការចុះមកក្រាបលបាយស៊ីសងនានាប៉ុន្តែប្រជាពលរដ្ឋនៅតែងឿងឆ្ងល់ថាហេតុអ្វីបានជាការចុះមកក្រាបវាជាញឹកញាប់ដែរប៉ុន្តែនៅតែកើតមានចាយើងចេះយល់មិនដឹងថាគាត់ចុះទៅមកក្រាបឬក៏ចុះទៅក្រាបបាទអញ្ចឹងបានប្រជាពលរដ្ឋគាត់សួរថាសួរចោលទៅវិញបាទសូមឲ្យលោកឯងលោកប៉ាងហៀងចឹងបាទសូមគាត់បំភ្លឺវិញថាគាត់ថាចុះហៅទៅធ្វើការណែនាំហ្នឹងឬក៏ហៅទៅរៀនវគ្គបំពន់បន្ថែមនេះគាត់ឆ្ងល់ព្រោះអីដោយសារតែបើថាឃើញចាប់ទៅហើយទៅធ្វើការណែនាំនិងធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពបទល្មើសផ្សេងផ្សេងក៏ដូចជាលបាយផ្សេងផ្សេងប៉ុន្តែពេលដែលធ្វើការណែនាំហើយបែរជាឃើញសកម្មភាពលីលបាយស៊ីសននោះនៅតែកើតមានដដែលចាចាអញ្ចឹងមកជាការគាត់ឆ្ងល់អញ្ចឹងយ៉ាងណាសូមឲ្យបាទលោកអធិការក្រុងធ្វើការបកស្រាយមកភ្លឺតើរឿងហ្នឹងយ៉ាងម៉េចបាទឬមួយក៏មានបាទមន្ត្រីផ្សេងពាក់ព័ន្ធយ៉ាងម៉េចឬក៏មានការច្រឡប់ប្រហោងយ៉ាងម៉េចបាទព្រោះអីបើតាក់តងទៅនឹងសមអញ្ញារាំងស្័យគឺតាក់តងទៅនឹងនៅខាងប៉ោយប៉ែតក៏មានដែរករណីដែលលបែងស៊ីសងដែលមានស្ត្រីចូលលេងក្នុងផ្ទះមកលក្ខណៈថាគាត់អត់ធ្វើការអីទេគាត់គិតថាជុំគ្នាលេងលបែងបាទពីព្រឹកចូលជុំគ្នាចឹងទៅល្ងាចចេញដល់ពេលមានការរៀបការពីជីវរដ្ឋថាទាំងនេះមានស្ត្រីមានផ្ទះហើយគាត់នាំគ្នាចូលលេងលបែងថាអត់លហែអញ្ចឹងហើយជួងការពើខ្លះថាប្រាំពើហ ংস ាក្នុងគ្រួសារទៀតអញ្ចឹងខាងសមាជិកគូគាត់មកចូលមកក្រាបចាប់បាន6នាក់ពើចូលចាប់បាន6នាក់ហ្នឹងគាត់ក៏បានយកទៅធ្វើការណែនាំចំពោះសកម្មភាពហ្នឹងបាទហ្នឹងនៅខាងប៉ោយប៉ែតហើយបានដឹងថាប៉ាគាត់ចាប់ហ្នឹងគឺតែម្ដងទេទើបលើកទី1លើកទី2គាត់នឹងចាត់ធានការតាមច្បាប់ចា៎បាទប៉ុន្តែនេះគឺនៅឯខាងខេត្តបន្ទាយមានជ័យតើដឹងជាបរិវត្តគឺគាត់ចាប់បានញឹកញាប់ហើយប៉ុន្តែនៅបាទអបបាត់ដំបងសំទោសបាទក្រុមទីមជ័យទីមជ័យពុយប៉ែតដែរបាទអញ្ចឹងយ៉ាងណាគូសូមបាទសូមខាងរដ្ឋការក្រុងគាត់បានដឹងបានលឿជួយដល់ដ្រាយវិញផងថាយ៉ាងម៉េចបាទឬណា